tôi tụt sao bác? Đạp cho tôi sao màu? Anh rất đô mộ khi nhận bất chẳng bạch tích rồi cứ cho lối cho bạn ba tao sẽ đây tôi có tha sập hư ấy bạch cho tư tế đời xa tài sập hư dân bạch riêng sốt ấy tư tế nhưng tôi lên game ná ba tổng nâng cho hay nông chip 25 នាទី ដល់ ប៉ ចេតិយ នៅ ធំ ជាង គេ ហ្នឹង ឈ្មោះ ចេតិយ ពញា យ៉ាត ចាំ ហ៎ ពញា យ៉ាត ជា ស្ដេច ដែល បង្កើត រាជធានី ភ្នំ ពេញ ដែល គាត់ មក តាំង រាជធានី នៅ ភ្នំ ពេញ រតនាគារខេត្តរតនាគារខេត្តហ្នឹងបានន័យថាកន្លែងបើកលុយឲ្យមន្ត្រីរាជការទៅប៉ាធីតាដូចប៉ាណាតាដែលធ្វើការរត់អញ្ចឹងបើកលុយរតនាគារមកមុំមកឃើញមកឃើញហើយហេតុអីគេហៅទីក្រុងភ្នំពេញភ្នំពេញភ្នំហើយ មានជ័យម្នាក់គាត់សាងសង់ភ្នំហ្នឹងហ្នឹងតែភ្នំពេញពេញហើយជ័យហ្នឹងឈ្មោះជ័យពេញអញ្ចឹងហើយបានគេហៅភ្នំភ្នំដូនពេញបន្តែក្រោយមកគេអត់ហៅដូនគេហៅភ្នំពេញភ្នំពេញហ្នឹងណាបាទទីងហ្នឹងជួនដល់ហ្នឹងមែនទេបាទចុះនៅទីហ្នឹងហើយលោកគ្រូចាប់យកឡានទៅចុះ ទូសាប់ទុកនៅរៀនរៀនខ្លួនចុះគូក៏ទុកតាមនៅហ្នឹងអរេគ្រូចុះតែមួយមុនគាត់ដឹងថាយកទៅពួកយើងមកលេខជាងគ្រូហើយបងទេគេច្រឡំទីកន្តាមានភ្នំច្រើនពីងដូចភ្នំអាភ្នំពេញសម្បូរបឹងបឹង អូលោកគ្រូមកយកចុះគ្រូស្គាល់បឹងហ្នឹងហើយបាទបឹងកេងកងបឹងទំពុនជំនួនបឹងច្រើនបឹងត្របែកបឹងស្នោបឹងពងពីបឹងតាមោកសត្វបឹងអាមកទៅកោះបាទនេះឯងឡើងតាបឹងត្របែកពីមុនមានបឹងច្រើន ចូលឆ្នាំចិនណាចូលបានតាយកយកក៏បានមិនយកក៏បាន